Bye. មីសូវសុខសប្បាយប្រិមត្តទាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចាស់អេដមីនថានីត្រឡប់មកម្ដងទៀតហើយហើយអេដមីននឹងមកសម្រាយជាបន្តទៀតនៅរឿងភាគរបស់យើងរឿងយើងចូលមកនៅភាគទី5ហ្នឹងណាដូច្នេះហើយសូមអ្នកទាំងអស់គ្នាជួយ like ក៏ដូចជា share និង subscribe ឲ្យអេដមីនម្នាក់មួយផងណាដើម្បីជាការជួយលើកទឹកចិត្តអេដមីនហើយបើសិនជាចង់តាមតามតតាមតពេលដែលអេដមីនចេញរឿងនោះអ្នកទាំងអស់គ្នាជួយសញ្ញាកណ្ដឹងម្នាក់មួយទៅអរគុណច្រើនអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះយើងវិលមកចូលស្័យរឿងរបស់យើងវិញនៅ ជួបគ្នារវាងពួកយើងមិនមិនចការចៃដានទេពេលដែលបានលើអញ្ចឹងទៅហេជុនក៏បានឲ្យយ៉នយ៉ងហ្នឹងណាបញ្យល់គេឲ្យបានច្បាស់មកអញ្ចឹងដូច្នេះហើយយ៉នយ៉ងក៏បាននិយាយថាបើសិនជាអ្វីៗជាការប៉ិននៅយប់នេះអ្នកគ្រូចੋស្តានោះនឹងបានខ្លួនហើយពីយប់ទីទៀតគាត់នឹងត្រូវស្លាប់ជាសម្ណាសល្អមែនតែនយប់នេះគាត់ត្រូវបានអ្នកភូមិរកឃើញហើយពួកគេក៏បានទៅថាអ្នកគ្រូចੋស្តាពវិញព្រៅតាមធម្មតាទេតែការពិតទៅគាត់ហាក់ដូចជាត្រូវបាននរណាគេម្នាក់ដេញតាមស្ដាប់ដល់ចំណុចនេះហេជុនក ដឹងតើរួយហើយពួកគេតាំងពីនេះក៏បាននាំគ្នាជិះមកតាមរថយន្តរបស់អ្នកគ្រូចੋស្តានោះព្រ្លៀមពួកគេចំណាយពេលរង់តែបន្តិចតែក៏ឃើញឡមមអញ្ចឹងហើយហេជុនក៏បានមកស៊ូនាំអ្នកគ្រូចੋស្តានោះប៉ុន្តែគាត់ស្ដាប់តានិយាយថាអត់ទេអត់ទេមិនមែនខ្ញុំទេមើលទៅសភាពគាត់ហ្នឹងពិតជារំខត់ខ្លាំងមែនតើកំឡុងពេលហ្នឹងដែរហាក់ដូចជាមាននរណាគេម្នាក់ក៏បោះទៅតាមរកមើលពួកគេដល់ពេលដែលហេជុនមកងាកទៅមើលទៅដូចជាមិនឃើញមាននរណាគេផងប៉ុន្តែព្រ្លៀមហ្ន តែមានហ្មងណាអូយຫມឹកຫມឹកចាប់ឲ្យបានមកលោកហើយពេលហ្នឹងហិជុនគេបិទចរហាខ្លាំងណាស់តែគិតកោហ្នឹងក៏លឿនជាងទៅទៀតពេលហ្នឹងដែរ lang soi មែនតែនហ្មងណាហិជុននោះបានមករត់បាក់អឺជុំនៅឡានរបស់ដងសិងចាប់បារាយបាក់ដានគិតកោក្រុមហ្នឹងហ្មងណាដល់អញ្ចឹងហើយហិជុនក៏បាននិយាយថាលោកមកអញញ៉ៃតែម្ដងមកគ្រប់គ្រាន់មែនលោកធ្វើឲ្យខ្ញុំស្មុកស្មាញម្ដងហើយម្ដងទៀតរហូតដងសិងកែណែពេលតែបានលឺសូស្តីសំដីហ ម៉ៅហេជុនក៏បានមកសួរគាត់មិនបានជាគាត់ហ្នឹងដោះលែងមានសួរអញ្ចឹងគាត់ក៏បានប្រាប់វិញទៅតែគាត់ធ្វើតាមតែបញ្ជាអន្តាមឡាហើយហេជុនក៏បាននិយាយថាងាយចេញមកដូចជាប្រលឹកដើម្បីការតទួលខុសត្រូវណាស់អញ្ចឹងសង្គមថានេះជាកំហុសចុងក្រោយរបស់លោកទៅចុះបើសំណាមនៅក្នុងដៃពួកយើងទេជីវិតមនុស្សម្នាក់នឹងត្រូវជួរក្រုថ្នាក់ម្ដងទៀតព្រោះតែអាចចងរ៉ៃដែលលោកបានដោះលែងមុននោះអ្នកឃើញតែគ្រាទាំងអស់ហ្នឹងហើយនៅពេលនេះដងស៊ីក៏បានកើថាបើហេជុនហ្នឹងក៏ពួតតែតាមមានសួរអីហើយតាមពិតទៅគាត់មិនចង់ដោះលែងប្រហែលទេប៉ុន្តែឋានៈគាត់ទយទៀតជាងគេអរអញ្ចឹងហើយគាត់ទៅតែស្រាប់បញ្ជាមេរួយ នៅទៀតមកគាត់ក៏បានសួរហេជុនថាតើមុនហ្នឹងគាត់ជាមានស៊ូមឯណែហេជុនក៏បានតបវិញខ្ញុំអត់ដឹងទេបើមិនជាខ្ញុំចាប់គេបានខ្ញុំអាយដឹងដឹងតែអកូនលោខ្លាំងណាស់ដែលខ្ញុំគ្មានចាប់បានអ្វីទាំងអោះខ្ញុំពិតជាសង្ឃឹមមែនទែនថាពួកយើងនឹងមិនជួបផ្លូវគ្នាម្ដងទៀតទេចោះនិយាយអ៊ីចឹងរួយហើយក៏បានដ่าទៅរយនយងពេញទៅអាយយនយងឯណេះវិញនាងក៏បានសួរនាំអ្នកគ្រូចាស់ស្តាណូអ្នកគ្រូក៏ក៏បានប្រាប់ថាគាត់បងវែងផ្លូវពេលយប់ឡើងអ៊ីចឹងក៏ប្រវ័ចច្នាមថានៅណានៅណីណាស់បែបនេះហើយក៏ចេះតែធ្វើឲគាត់ទៅតែគ្មានផលអីយនយងมันអត់ចិត្តទេនេះក៏បាននិយាយថាអ្នកគ្រូត្រូវតែមានផល ព្រោះអីមានអណាគេម្នាក់នៅទីនេះហើយគេថាងទៅរកគេទៀតផងអ្នកគ្រូចូស្តាក៏បាននិយាយវិញខ្ញុំអត់ច្បាស់ដែរខ្ញុំមិនដឹងថាមានមនុស្សនៅទីនេះផងហ្នឹងរមពេចនោះហេជុនក៏បានដើរមកដល់ទីនេះក៏បាននិយាយ lang ថានាងនិយាយថាມັນដឹងតែ reaction របស់នាងចេញមកពិតជាផ្ល្លាយខ្លាំងណានាងអត់ចាំមែនពេលដែលពួកយើងបានជួបគ្នាតវងនាងបាននិយាយថាមិនមែនជានាងទេនិយាយអញ្ចឹងមកចង់បាននិយាយថាមិនមានអណាគេម្នាក់ទេតើអ្នកកុំហ្អីនាងមែនទេអ្នកគ្រូចូស្តាក៏បាននិយាយវិញថាខ្ញុំអត់ដឹងថាលោកចង់និយាយពីអីឡើយហេជុនក៏បាននិយាយ ខ្ញុំការបិទមោបើសិនជានាងត្រូវបានគេគំរាមឬមួយក៏ត្រូវបានគេដេញតាមឬមួយក៏មិនថាអ្វីក៏ដោយចុះនាងហ្នឹងត្រូវតែប្រាប់ខ្ញុំគ្រប់យ៉ាងទាំងអស់អ្នកគ្រូចੋស្តាមិនន័យអ្វីច្រើនឡើយក៏គ្រាន់តែនិយាយថាអរគុណច្រើនដែលបានតាមរាល់ខ្ញុំតែលោកយល់ខុសបិទមែនគ្មានអ្នកណាប្រញាក់ដេញតាមខ្ញុំឬមួយក៏គំរាមខ្ញុំឡើយឥឡូវនេះបែបជាសច្ញាខ្ញុំក៏ពោលតែបារម្ភឯងមកទៅនោះតែខ្ញុំអាចចិញ្ចឹមទៅបានទេភ្លៀមនឹងដែរហើយជួនក៏បានយកប្រមទាំងម្ដងគេຖາມតែបានបបោយនយនយហ្នឹងអាចទៅផ្ទះជាមួយនឹងគេទៀតផងតាមពិតទៅគឺមកពីគេបានដឹងថាពេលនេះដងស៊ីកក៏ពោលតែតាមខ្លាំមើលគេនៅតាម ដែលយនជុងហើយហៃជុនតាមមកទាំងវិញនោះយនជុងនោះនិយាយពីសួរលហូនហ្មងណាណាប៉ុន្តែហៃជុនគេមិនឆ្លើយទេព្រោះអីពេលនេះគេកំពុងតែតាក់បង្កេតមកគ្រូចាស់តានោះឯងបន្ទាប់ពីនោះទៀតមកពួកគេក៏បានដល់ការប៉တ်មួយគឺអ្នកគ្រូចាស់តាខ្លួននៅផ្ទះសំណាក់ទេមិនមែននៅជាមួយនឹងបងប្អូនសាច់ញាតិអីណាឡើយបានដឹងអញ្ចឹងរីករាយហើយហៃជុនក៏បានបបួរយងនោះទៅអង្គុយនិយាយគ្នានៅកន្លែងស្រួលបួបានតែងដោយពួកគេតាំងពីនេះបានមកហាងតែបងបងនេះតែ ដើម្បីធ្វើជាការសារភាពស្នាយហ៎ហើយនៅពេលនេះហេជុនហើយនឹងយ៉នយ៉ងក៏បានមកអង្គុយកន្លែងមួយរឿងដាច់ឆ្ងាយពីគេបន្តិចដើម្បីធ្វើការពិភាក្សាគ្នាតាមវេមុករបស់អ្នកនិទកករនោះតវងឡើយយ៉នយ៉ងក៏បានសួរហេជុនថាតើលោកហ្នឹងគឺជាកេងសើចបន្តែកមែនហេជុនក៏គេមិនបានប្រាប់ព្រះភ្លាមទេគេក៏បានសួរថានៅតែអត់ស្គាល់ខ្ញុំទៀតហ៎ទាំងអ្នកបានបើកមើលព័ត៌មានរបស់យំសួរអ៊ីចឹងមកយ៉នយ៉ងស្បតែសួរវិញថាតើលោកក៏គឺជាអ្នកទោសមែនហេជុនក៏គេលងហោះចិត្តមងហ៎អញ្ចឹងហើយគេក៏ប្រាប់ការពិតតែម្ដងទៅគឺគេជាអ្នកអនសាព័ត៌មានប៉ះដឹងបែបនេះយ៉នយ៉ងក៏រៀងធូរទ្រូងមកវិញហើយ ក៏បានប្រាប់ថានាងអត់សូវមើលទូរទស្សន៍ទេអញ្ចឹងហើយបានជាមិនដឹងនោះហើយឥឡូវនេះចូលស្អែករឿងតែម្ដងទៅដែលនាងបានសួរថាតើគិតកម្មទី1នឹងកើតឡើងពេលណាដែរហើយជូនក៏បានប្រាប់ថាគឺក្នុងរយៈពេល2ថ្ងៃទៀតថ្ងៃទី14ហ្នឹងគឺមានគិតកម្មមួយបានកើតឡើងបន្ទាប់មកទៀតមកថ្ងៃទី16គិតកម្មលឺទី2ហ្នឹងក៏បានកើតឡើងទៀតហើយចុងក្រោយគឺថ្ងៃទី20ទៅតាមនាយកបានប្រាប់ផងយុនយ៉ុងក៏បាននិយាយថាថ្ងៃទី20នោះនារីម្នាក់បានបាត់ខ្លួនព្រោះតែសម្បត់តែនាង មកគឺមាន3ករណីហេតុការណ៍មែនទេឯជនគេ lang ឆ្ងល់ហ្មងគេក៏បាននិយាយថារយៈពេល30ឆ្នាំហើយនារីទី3នោះគឺមិនបានរកឃើញទេរอมันឃើញតែឯងសាកសອບទៀតផងទៅបីតខាងប៉ូលីសទាំងខាងគ្រូសាក៏មិនមានព័ត៌មានច្បាស់ដែរតែនាងដល់បាននិយាយដូចមិនទេយ៉នយ៉ងក៏បានបង្ហាញ script រឿងរបស់មីសុកតែម្ដងទៅនាងបានណែនាំខ្លួនថានាងគឺជា editor ម្នាក់របស់មីសុកនាងធ្វើការឲ្យមីសុកនោះរឿងយូរឆ្នាំដែរហើយអរគុណចំពោះចំណុចនោះដែរដែលអាចធ្វើឲ្យនាងអាន សារចោះសារឡើងហើយរឿងរ៉ាវនេះពេលនេះគឺដូចនៅក្នុងសភើរឿងនោះមែនទេយនយ៉ងក៏បានប្រាប់ថានឹងសម័យអត់ចេញសោះថារឿងនឹងហ្នឹងណាយន់ទៅតាមរឿងប៉ិនហើយទីបញ្ចប់ហ្នឹងអាឃាតករនៅតែមិនអាយចាប់បានហើយជុនក៏បានយកស្គ្រីបរឿងនោះយកមកមើលបានតែទៅដល់ពេលរៀបបានអានទៅហ្នឹងពិតជាដូចបែបបាត់មែនអត់តារួយហើយយនយ៉ងក៏បានសួរថាតើជាការពិតអត់ដែលឃាតករហ្នឹងអាចចាប់ខ្លួនបានឯជុនក៏បានប្រាប់វិញថាឃាតករចាប់បានតើប៉ុន្តែឃាតករហ្នឹងគឺថាបក្កាយ ហើយសភើបឡោមលោកមួយនេះគឺអាចជាព្រោះតាមបានអត់ហេជុនក៏បានប្រាក់វែងថាយកជាកាមបានទេព្រោះអីពេលដែលតែចេះតែនិពន្ធរឿងនោះយើងត្រូវតែបន្តពីបេទៅចូលតាមទៀតឯងចឹងណាហេជុនស្មានថាអាចមកពីមីសុកនោះនោះនៅនៅក្នុងភូមិនេះរួយហើយក៏បានដឹងហេតុការទាំងអស់នោះនឹងអីចឹងទៅហើយក៏បានយករឿងរ៉ាវទាំងអស់នោះមកតែចេះនិពន្ធស្រាប់តែយនយងក៏បានសួរថាហេតុអីក៏លោកនិយាយថានេះមិនណៃខ្ល ਾਇ ទៅជាគិតក៏បានហេជុនគេក៏បានសួរបកចុះ ទៀតថាមីសុកដើមនាងបានស្គាល់គឺអាចធ្វើរឿងរ៉ាវទាំងអស់នេះបានពួកគេនាំគ្នានិយាយពីមីសុកអញ្ចឹងឥឡូវហ្នឹងជិះមកមើលមីសុកតែម្ដងទៅដោយពេលនេះដែរនាងបានអាចចុះទៅក្នុងបន្ទប់បងប្រុសរបស់នាងនាងដើរមើលនេះមើលនោះបានបន្តិចក៏ស្រាប់តែនិយាយតែម្នាក់ឯងថាពេលដែលគ្មានអាយនៅទីនេះហ្នឹងបរិយាកាសពិតជាល្អមែនទេនាងបានសម្ដែងទៅលើបងប្រុសនាងហ្នឹងអាយបើហាជាមិនបានដឹងថាបងប្រុសនាងហ្នឹងចេះពីការខំខានតិចដឹងរួយហើយក៏ ដោយស៊ុនអេហ្នឹងណានៅទីនេះជំនងហ៊ីសុបនាងបាននិយាយថាចង់រៀបការជាមួយខ្ញុំមែនយនយងអានេះវិញក្រញតែបានលឺអញ្ចឹងហើយក៏បានចូលមកវាយហ៊ីសុបតែម្ដងណាមិនធាន់បានតេតងគ្នាអីស្រួលមួផងហើយមកចង់រៀបការស្អីនេះទាំងក្មេងលះហកបែបនេះហើយជួនវិញពេលរាប់បានឃើញអញ្ចឹងទៅគេក៏បានចូលមកជួយខ្វះហើយគេក៏បានសួរថាមានរឿងអីមែនដែរកំឡុងពេលនោះហ៊ីសុបក៏បាននិយាយថានាងអ្នកសួរខ្ញុំអន្តាថាក្តីសមរម្យរបស់ខ្ញុំគឺជាអីគេហើយខ្ញុំគាន់ តែតើយោរាងរបស់លោកបានទេគ្រាន់តែលឺអញ្ចឹងហើយម្នាក់ម្នាក់ឡើងកៀងគ្រប់គ្នាហ្មងណាមនុស្សស្មាតតែសូនអេហ្នឹងមានសង្ឃាហើយសោះហើយនាងថែមតែបានចង់អើពួកគេបានស្គាល់ទៀតផងព្រោះអីសង្ឃារបស់នាងបានមកដល់ហ្មងហើយយើងក៏ទៅតែបានដឹងថាម្នាក់នោះគឺជាសូវាន់តាហ្នឹងសោះអ oi ហេរឿងរ៉ាវទៅជាអញ្ចឹងទៅវិញនេះអើកូនគេនេះខ្ទប់មកឡើងដូចគ្នាហ្មងអោះអីໃຫយឲ្យឡើងកៀងពួកគេនឹកស្មានមកដល់ទេរីអាយសូនអេនេះវិញក៏បានលាចេញពីទីនេះទៅបន្ទាប់ លែនលាក់តតទៅទៀតហើយអ្នកក៏បានសារភាពតែម្ដងទៅគឺហ៊ីសូបហ្នឹងជាអនាគតរបស់នាងហើយស៊ូនអេហ្នឹងគឺជាអនាគតរបស់នាងគ្រាន់តែបានលើបែបនេះហេជុនក៏បានកើតតែម្នាក់ឯងថានាងគឺជាកូនស្រីជន់សង្ស័យហ៎សាច់រឿងក៏បានកាត់មកបង្ហាញពីអ្នកគ្រូចូស្តានេះវិញពេលនេះនាងក៏ពងតតែនាយកទូរសាជនជំនួយរបស់នាងគេម្នាក់ក៏យល់បានដឹងដែរយងគ្រាន់តែលើសូនីនាយីថាតាអីញោមហារៀបការតកានបលិះយ៉ាងម៉េចញោមហាអត់អាចជាប់ពាក់ព័ន្ធជាមួយប គេក៏បានសួរទៀតថាហេតុអីបានជានាងធ្វើដោយឆ្នោតណាស់ហាងតែយ៉នយ៉ងក៏បានឆ្លើយថាវារៀងស្មុកស្មាញបន្តិចហៃគឺខ្ញុំអាចចង់បំបំបាក់ពួកគេតាំងពីដើមនេះមិនឲ្យជួបគ្នាហេជុនគេក៏បានសួរតទៀតនាងល្ងងមែននាងគិតថាមកបំបំបាក់ពួកគេអញ្ចឹងតើតើនាងឯងនឹងកាន់មកបានយ៉ាងដូចម្ដេចយ៉នយ៉ងក៏បានដៃរ៉ាប់ពាក្យពេចពេញមួយចំនួននៅក្នុងចិត្តរបស់នាងមកថាបើអញ្ចឹងមែនមកចុះលោកត្រួតបានសួរញោមថារួយហើយក៏បានឃើញប្រអប់ច ជាអ្នកបងចាគាត់មុនក្តីឆ្ល lãi របស់គាត់ណាគឺមានតែម្ខាងហើយពេលនេះអ្វីៗបានហូរពេកអស់ហើយនៅយប់ឯមាត់ទន្លេនោះខ្ញុំក៏បានគិតថាបើសិនជាខ្ញុំមានឱកាសតើខ្ញុំអាចផ្លាស់ប្រដៅរឿងរ៉ាវបានអត់បន្ទាប់ពីខ្ញុំមកគិតអញ្ចឹងហើយខ្ញុំក៏អាចឆ្លងពេវេលាមកទីនេះបានពេលហ្នឹងណានាងរៀបរាប់ឡើងកំសាន់មែនតែនដូច្នេះហើយហេជុនក៏បានចង់ជូននាំអ្វីតើតទៀតដែរគេក៏បានឲ្យយនយោនឹងចូលទៅសម្រាកចុះដល់ពេលដែលយនយោបានចូលមកនៅខាងក្នុងផ្ទះនាងក៏បានឃើញថាអំពូល បានបន្ទប់សំណាក់របស់គេគេក៏ពងតែអង្គុយឆ្ងល់តែម្នាក់ឯងគេអត់យល់ទេហេតុអីក៏ប្រអប់ជាគូតែមានតែក្នុងឆ្នាំ1987នេះអាចមាននៅក្នុងឆ្នាំ2021ដែរអញ្ចឹងនេះគឺបានន័យថាហេតុការណ៍នោះដើរតាមសំណាក់ហេតុល្ហៃតែម្ដងហើយចំពោះជនសង្ស័យទាំងបីនាក់នេះតាមម្នាក់ណាគឺជាហេតុការណ៍ពិតទៅលោកដើរទៅព្រឹកឡើងមុនពេលរយនយ៉ងចេញទៅសាលារៀននោះហេតុជនបានសុំនាយគ្នាចំនួនយនយ៉ងបន្តិចទៀតតាមការដែលហេតុជនបានវិភាកមកយកកလောင်មកនេះគេបានកត់ថាម៉ាក់យនយ៉ងមិនមែនមិនដឹងថាកូនឆ្ល lãi គាត់ទេហើយគាត់ក៏ឆ្ល lãi កូនខ្លះណាស់ដែរតាគាត់អាច តែបញ្ចប់ជីវិតខ្លួនឯងបានយ៉ាងដោយម្ដេចនិយាយទៅហេតុជួនកែអត់តន់ហ៊ាននិយាយថាមារបស់យនយោនោះត្រូវបានគេសម្លាប់ហើយគេគ្រាន់តែបានរៀបរាប់ថាករណីហេតុការណ៍លើកទី1ហើយនិងលើកទី2នោះខាងប៉ូលីសបានរកឃើញប្រអប់ចាក់គូមួយនៅក្បែរហ្នឹងហើយនៅក្នុងប្រអប់ចាក់គូហ្នឹងហ្នឹងក៏មាននោះដូចគ្នានៅក្នុងហ្នឹងទៀតនេះគឺអាចថាជាអត្តសញ្ញាណរបស់ហេតុការណ៍បានរៀបរាប់អញ្ចឹងហើយគឺក៏បានសួរថាហេតុអីបានជាប្រអប់ចាក់គូហ្នឹងណាលេខមានវត្តមានម្ដងទៀតនៅក្បែរកន្លែង ហើយហេតុជួនវិញគេក៏បានបន្តនិយាយទៀតថាអវ័យដែលយនយងចង់ធ្វើដែលចង់មកម៉ៃបំបាក់ម៉ាក់ប៉ានឹងគឺមិនមែនជារឿងត្រឹមត្រើអ្វីឡើយហើយវាពិតជាអយុធធនណាដែលយនយងនឹងស្អប់ខ្លួនឯងបែបនេះគេបានសួរថាហើយអវ័យក៏មិនយកទៅវិលាននេះយកឱកាសនេះរកវិធីដើម្បីកុំឲ្យម៉ាក់របស់នាងត្រូវបានគេសម្លាប់នៅពេលខាងមុខនេះវិញតើគេសុំមានយោបល់ឲ្យនាយគ្នាតែប៉ុណ្្នឹងទេក្រោយពីហ្នឹងតុអយនយងនឹងជាអ្នកសម្លាចិត្តចោះថាតើកូនធ្វើអ្វីជាបន្តទៀតដល់ពេលដែល បានបញ្ជាក់ដែរថាមកតែតាកតងចំនួនហិសុបនោះឯណាបានឃើញសបត់មួយច្បាប់នេះយ៉នយ៉ងក៏បានតែឃើញថាហេតុអីបានជានាងគិតមិនដល់ចំនួននោះសោះអញ្ចឹងសំបត់តែមកនាងបានទៅໃສឲ្យនាងកាលពីឆ្នាំ2021នោះមិនមែនជាសំមត់ផ្ដាសមុនពេលធ្វើអន្តរជាតិអីឯណាវាគឺជាសំមត់ធម្មតាហ្នឹងតើព្រោះអីគាត់តែទៅໃສឲ្យនាងបាត់នេះលរហូតគិតឃើញចំនួននឹងហើយយ៉នយ៉ងពិតជាអត់ចិត្តខ្លួនឯងមែនតើតែនាងយល់ខុសពីម្ដាយរបស់នាងស្របតែនៅពេល ក៏បារម្ភអីណាខ្ញុំនឹងនៅការពៀនាងមិនអោយនាងជប់រឿងអាក្រក់អាក្រក់អ வை ឡើយសូនអេនេះវិញពេលឃើញយនយងយោមអញ្ចឹងហិសតតយោមតាមដែរបារោយដែរកំឡុងពេលហ្នឹងដែរពេលរមីសុបានណាចូលមកក្នុងថ្នាក់នោះហើយពេលបានឃើញសកម្មភាពបែបនេះនាងពិតជាឆ្ងល់មែនតើមិនក៏ធំអោកគ្នាស្អិតរមួតម៉េនាងសាកសួរមកក្នុងថ្នាក់មួយសិនមើលចង់ដឹងថាពីរនាក់ហ្នឹងមានរឿងអីប៉ុន្តែមន្តម្នាក់នោះមិនបានដឹងរឿងអីដែរនឹងនាងគិតថាប្រហែលជាមកពីសូនអេហ្ន បានមកមើលទាំងប្រមមកមើលទាំងស្រីតែម្ដងយើងក៏បានឃើញថាសួនអេហ្នឹងណារៀនចប់លេខ1ប្រចាំសាលាឡាប់ប្រកែមែនតើមានតែលេខ1ប្រចាំថ្នាក់អីទេយនយ៉ងអានេះវិញនាងបានដើបានដឹងសោះថាម៉ែរបស់នាងរៀនប្រកែបែបនេះមើលតើយនយ៉ងណាឡើងរំភើបខ្លាំងជាងសួនអេទៅទៀតចំណាយអាយមីសុខអានេះវិញនាងបានមកឈើមើលលទ្ធផលទាំងមិនសមបាយចិត្តទេដោយសារតែនាងរៀនបានដើឆ្នាំសួនអេហ្នឹងមិនពេលហ្នឹងដែរយកបានឃើញសេះសក់គ្លេហ្នឹង បានមិយារំកាន់តែមែនល្អរួយហើយក៏បានដើរច្រែកគេច្រែកអាយហើយក៏ទៅហៃលទ្ធផលប្រឡងនឹងចេញចឹងតែម្ដងណាមិនត្រឹមតែប៉ណ្ងទេថានតាំងចាំររឿងសូនអេទៀតផងយនយ៉ងឯនេះវិញនេះមិននៅស្ងៀមតើសម្ណាល្អមែនតើមានរឿងអ្វីកាក់ឡើងតែដោយសារតែលោកគ្រូបន្ទុកធ្នាក់នោះបានមកឃើញតាន់ហើយសិស្សស្រី3នាក់នោះវិញនាំគ្នារត់ឡើងប្រូចលុះដល់ពេលដែរសិស្សសិស្សចេញពីទីនេះអស់ហើយហ៊ីសុបគេក៏បានដើរមកមើលលទ្ធផលម្ដងពេលដែរមកដល់ណាឃើញតែ បកកែតទៅសាលានេះហាបហាឈ្មោះសិស្សបាតរាងអីណាស្រាប់ពេលគ្នានោះគេក៏បានឃើញសិស្សវ៉ាន់តាហ្នឹងដើរមកមើលលទ្ធផលដែរឃើញអ៊ីចឹងហើយគេក៏បាននិយាយទៅឯងថាថាបានសួនអេហ្នឹងទៅជួបជិតអប៉ិហ្នឹងអ៊ីចឹងតើអប៉ិហ្នឹងវាល្អត្រង់ណាទៅហើយអ្នកទាំងអស់គ្នាឃើញសិស្សវ៉ាន់តាហ្នឹងអានសិភើរហូតអ៊ីចឹងទេប៉ុន្តែលេខរៀងរបស់គេគឺនៅតាមឋានៈសឹងតែរកខែហ្មងណាណាចង់សរសៃតែសិភើហ្នឹងសិភើរឿងទេមកទៅនោះហើយនិយាយអ៊ីចឹងសិស្សវ៉ាន់ ប៉ុន្តែអ្វីដែលគួរអាចប្រាប់មួយទៀតនោះគឺហ៊ីសូបបានឃើញសពអានតានោះចាប់ប្រាប់ទៅលើអ្នកគ្រូចូស្តានោះម្នាក់ទៀតគេរៀងអត់យល់ដែរហ្នឹងខ្លួនឯងមានសងសាហើយនៅឆ្លៀតតែចាប់ប្រាប់មនុស្សស្រីផ្សេងទៀតបានយកនាមគ្នាទៅមកក្នុងឋានៈជារបស់សរសៃស្រីអានេះវិញយនយងបានកម្លេះឃើញមីសុគនោះសំឡឹងមកកាន់សូនអីបន្តិចរួយហើយចាក់តែមុខមើលយំហ្មងហ្នឹងណាមីសុគនោះក៏ដើកកហើយមែនតែអ្នកខ្លួនឯងនោះរៀនមិនប្រកាយជាងគេហើយពេលហ្នឹងយនចុងក៏បាននៅឃើញថាបានសູ້ទៅកាន់ហេជុនដែលនាងក៏ថាមីសុគនោះអាចជាតកហេជុនក៏និយាយថាពីអាយទៅរួយដែរប៉ុន្តែគេក៏សួរវិញថាចុះបដោះដែលពួកគេ បានឃើញរត់គេចណាយប់នោះតាគេនោះគឺជាអ្នកគេវិញហើយបើតាមគេបានដឹងកន្លងមកនៅយប់ថ្ងៃដែលបានកាត់ហាយដងនោះអ្នកគ្រូចੋស្តានោះបានចេញពីសាលាតាមធម្មតារួយហើយក៏បានចូលមកក្នុងហាងតែបងបងនាងសង្ង am តែប្រហែលរយៈពេល20នាទីអីទេណាក៏បានចេញទៅផ្ទះសម្ណាក់វិញហើយរយៈពេលដែលនាងដើរពីហាងតែមកកានផ្ទះសម្ណាក់នោះគឺត្រឹមតែរយៈពេល3នាទីប៉ុណ្ណោះប៉ុន្តែពិតជាចម្លែងមែនតើពេលដែលអ្នកគ្រូចੋស្តានោះដើរផុតបានតាមតៃទៅស្ ياب តាបាត់គាត់ជូនឆឹងតែម្ ហើយដល់ពេលអតិថិការនេះហេជូននេះគឺចង់មកធ្វើជាសាកសីម្នាក់ដែលបានឃើញផ្ទាល់នឹងព្រៃរបស់គេគេបានដឹងទីថារយៈពេល20នាទីដែលគ្រូចុះតាននោះបានចូលទៅក្នុងហាងតែបងបងនោះនាងបានជួបនាយគ្នាជុំរំបរាស់ម្នាក់ដែលពាក់មួកពោះខៀវយើងមិនបានដឹងថាម្នាក់នោះគឺជានរណាគេទេតែមើលទៅបាទជាម្ចាស់ហាងនោះបានដឹងតែដឹងព្រោះអីគាត់ជាអ្នកទទួលគ្រប់ភ្ញៀវហហើយហេជូននេះគេក៏បានកើថាបរោះពាក់មួកពោះខៀវនោះគឺអាចជាហេតុការណ៍បានព្រោះអីនៅយុបដែលគេ យ៉ាងនេះមិនមែនមិនចង់ចាត់តុកមីសូនោះគឺជាគាតកឡើយគេក៏ត្រូវតែតាមខ្នងមើលមីសូនោះដូចគ្នាប៉ុន្តែសម្រាប់ពេលឥឡូវនេះគេសង្ស័យអីមិនទាន់បានសោះហើយគេមិនចង់តាមចាប់គាតកហ្នឹងឲ្យបានមែនតែនគេមិនចង់ឲ្យគាតកហ្នឹងដល់សម្រាប់អ្នកផ្សេងទៀតរហូតដល់ឆ្នាំ2021ឡើយកើតឃើញចឹងហើយតុកអាយនយ៉ងជាអ្នកតាមខ្នងមើលមីសូក៏បានដោយសារតែនាងរៀនថ្នាក់ជាមួយនឹងមីសូស្រាប់នៅអីលុះដល់ពេលយប់ឡើងព្រះរាជាម៉ោងចេញពីសាលារៀនហេតុជួនក៏បានឲ្យ គាត់ឯងសងសាយដែរចត្រគាត់ចេញមកដូចជាមនុស្សដែលមានអកំងមែនតែនហេជូនឯនេះវិញទោះតែអ្នកគ្រូចូស្តានោះបានចូលទៅក្នុងបន្ទោបបានហើយឃើញភ្លឹងភ្លឺនៅក្នុងបន្ទោបទៅទឹកគេធ្វើដំណើរត្រាប់ទៅផ្ទះវិញសាច់រឿងក៏បានកាត់មកបង្ហាញពីដងស៊ីបន្តិចគាត់ក៏គំងតែអង្គុយគេពីហេតុការដែលបានកាត់ឡើងនោះគាត់គិតថាបែបជាហេជូនណាចង់បង្ហាញឋានៈអ្នកគ្រូនោះក៏ពិតទៅជួយពលធនាឯងគាត់ឃើញចឹងហើយគាត់ក៏បានចេញទៅរកអ្នកគ្រូចូស្តានោះភ្លាមប៉ុន្តែគ្នាគ្នារបស់គាត់ក៏ ពួកគេក៏បានខាត់ព្រ្លាមតែម្ដងណាពួកគេបានប្រាប់ថាអ្នកគ្រូម្នាក់នឹងធោះបានជាប់ទូបីដងរួចមកហើយប៉ុន្តែពួកគេធ្វើពុតជាមិនដឹងហើយខ្សែរឿងក៏បានកាត់មកនៅព្រឹកបានតួមយកបានឃើញយនយ៉ងឲ្យនឹងហេជុននោះមកសាលារៀនតាមធម្មតាហើយព្រឹកហ្នឹងហ្នឹងពិតជាចម្លែកមែនតែនដល់ពួកគេបានឃើញបលីស២៣ឡានោះបានជិះចូលមកក្នុងទិលាសាលារៀនបើអ្នកគ្រូច្រស្តានៅវិញក្រំតើបានកម្លែកឃើញបលីសហើយមនុស្សគាត់លក្ខណៈមានខ្លួនដែរហ៎មានអីដាក់មេប្រោយព្រ្លាមហ្មងណាតែ ចាំងតាន់ទេហើយណាមួយអ្នកគ្រូស្រីម្នាក់ហ្នឹងហ៎និយាយពីថារត់លឿនអើយសែនលឿនបានបន្តិចមកអ្នកគ្រូចូស្តាក៏បានរត់មកដល់កន្លែងលោកសម្បតឡានក្រុងគាត់បានតែងសម្បតណាដែលលឿនបំផុតដើម្បីចេញទៅសេអ៊ូលប៉ាស៊ុនអេក៏បានចេញទៅរៀបចំសម្បតឲ្យអ្នកគ្រូចូស្តាហ្នឹងទៅដែររួមទៅនឹងដែរយុនយ៉ុងហ្នឹងក៏បានរត់មកដល់ទីនេះឡ្មមនាងក៏បានស្រែកពីចម្ងាយមកថាចាប់នាងអើបងស៊ុនអេនេះវិញលាំងខឹងហ្មងណាក្មេងទេប៉ុន្តែមកប្រចាស់ចាំ គាត់បច្ចេកទេសរៀបបែបនេះប៉ុន្តែអ្នកគ្រូហត្រូវតែស្នាក់នៅនៅទីនេះនៅយប់នេះពេលនោះពួកយើងនឹងអាចចាប់អ្នកទោសបានហើយពេលដែលបានលឺពាក្យអ្នកទោសបែបហ្នឹងទៅអ្នកគ្រូចូស្តាក៏បានយកកំបុតដែលចិត្តព្រាយឈើនៅក្បែរដៃហ្នឹងយកមកគម្រាមយន្តយង់តែម្ដងណាមួយហេជុនហក៏បានរំលងនៅទីនេះដូចគ្នាអ្នកគ្រូចូស្តាក៏បាននិយាយថាពួកលោកមែនទេដែលតាមខ្លោមកខ្ញុំហយំពួកលោកហបានរៀបចំកម្រងនេះតាំងពីដើមមកម៉េចដើម្បីតែចាប់ខ្ញុំមកតែឲ្យប៉ូលីសហេជុនក៏បាន បត់មកម្នាក់ម្នាក់មិននំគ្នាក៏លេចមើលទៅមែនអត់ដែរនេះគឺជាឱកាសឲ្យហេជុននឹងចាប់គ្រាអ្នកគ្រូនឹងជាប់រួយហើយក៏បានប្រាប់ឯគ្រូស្រីនឹងស្កាត់មើលទៅប៉ូលីសក៏ប៉ុនតាជីឡានមកហើយរួយហើយក៏បានសួរប៉ាស៊ុនអេរកគ្នាអ្នកឯព័ន្ធបានប៉ាស៊ុនអេនេះវិញក៏ចិត្តបានទៀតតែមានស៊ុននំហាត់ផាល់ឲ្យច្រើនទេក៏បានប្រាប់កន្លែងឯពួកគេនឹងចូលទៅពួនយកតែម្ដងជាបន្តមកទៀតមកទាំងប៉ាស៊ុនអេក៏ដូចជាបងរបស់ស៊ុនអេពួកគេបានព្យាយាមធ្វើរឹកពីតាម នំគ្នាយកមកញ៉ាំក្រឹកក្រឹកចឹងហ្មងហ៎រីឯប៉ូលីពេលរៀបបានទទួលដំណឹងថាមិនឃើញអ្នកគ្រូស្រីមកទីនេះពួកគេក៏បាននាំគ្នាត្រាប់ទៅវិញទៅយើងងាកមកមើលគ្រូស្រីនេះបន្តិចវិញនៅសុកសុកក៏ចាប់តែយំតែម្ដងណាព្រោះតែនាងមិនឹកស្មានថាមានអ្នកបណ្ដាំពីនាងចឹងសានាងខំតែកឹកថាហរថ្ងៃហ្នឹងនាងអាយកាហើយតែម្ដងឯងតើខ្សែរឿងក៏បានកាត់មកពេលយប់តែម្ដងហេជោណាបានធ្វើដំណើរចូលមកក្នុងហាងតែបងបងដងថ្ងៃដើម្បីអង្គួយរងចាំបណ្ដោះបាក់មុខខៀវនោះចូលមកកាន់ទីនេះគេសង្ឃឹមថានឹងបានជួបបណ្ដោះនោះតែចោះទោះបីជាគ្មានវត្តមានរបស់គ្រូស្រីនឹងក៏ដោយលោកបាន មួយសន្តោទៀតមកបរះពាក់មួកខៀវហ្នឹងក៏បានចូលមកដល់ទីនេះមែននិយាយពីដោយការរំផឹងទុករបស់ហេជួននឹងបេះបុតគេថែមតែបានឃើញមានចិញ្ចៀនឈើនៅក្នុងដៃរបស់គេទៀតផងដៃចិញ្ចៀនឈើហ្នឹងអ្នកគ្រូចុះតាចំណាំតាពាក់នោះអីបន្ទាប់មកយើងក៏បានឃើញថាម្នាក់ហ្នឹងគឺជាហ៊ីស៊ុំហ້າ ដល់ពេលអញ្ចឹងអត់យល់វិញនេះតែយើងក៏មិនដនអាចាព្រោះអីរឿងករ៉េភាកច្រើនណាស់បោកយើងសាហាវហ่ะអញ្ចឹងហើយមានតែដងចាំមើលតទៀតហ៎ហើយនៅចុងសាច់រឿងគឺបានបង្ហាញទៅមុនពេលដែលម៉ាក់យុនយ៉ងនោះបានស្លាប់បន្តិចគាត់ណាពិតជាត្រូវបានគេសម្លាប់មែនតើតួត្រងថាពេលហ្នឹងយើងមិនមកឃើញមុខហេតុការឡើយយើងឮសូត្រតែម៉ាក់យុនយ៉ងបាននិយាយថាតាលោក លោកលោកអាចបោកប <laughs> like <and> <States> oh ្រ like mm -hmm -hmm. yeah, well. that... hmm ាស់អ្នកគ្រប់គ្នាបានយ៉ាងដូចម្ដេចបន្តពីបានធ្វើរឿងរ៉ាវទាំងអស់នោះហើយភ្នាក់ងារនេះដែរក៏បានស្លែតាមនេះបានទៅហើយអ្នកទាំងអស់គ្នាត្រង់ចាំតាមដានទស្សនានៅភ្នាក់ងារក្រោយទាំងអស់គ្នាទៀតណាពីមកភ្នាក់ងារទៅភ្នាក់ងារកាន់តែធ្វើឲ្យយើងនោះចង់ដឹងថានរណាគេគឺជាតក្កពលពិតមែនទេហើយនៅចុងភ្នាក់ងារនេះដែរមានសូមអរគុណទៅកាន់ fan 2នាក់ដែលបានស Supporter Admin អ្នកទី1ក៏បាន Supporter ជាការទូរិស័ព្ទមក Admin តែម្ដងហើយគាត់សូមលក្ខឈ្មោះ Admin ពិតជាអរគុណច្រើនមែនទេហើយចំពោះ fan ចុងក្រោយគាត់ឈ្មោះនីការ ហើយ admin ក៏សូមអរគុណតកាន់ fan ផ្សេងៗទៀតរបស់មានផងដែរណាអូខេអញ្ចឹងរងចាំជួបចំណៃមេថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយខំសាមីដាអញ្ញង